ស្រុកណាក៏ផឹកដែរញាតិញោមណាស្រុកណាក៏ផឹកប៉ុន្តែមិនដែលមានប្រទេសណាមួយដែលផ្ដល់រង្វាន់ឲ្យប្រជាជនផឹកបានរង្វាន់ទេមែនទេមានតែពូកែធ្វើការពូកែជួយវិស័យអប់រំពូកែលើកកម្ពស់លើបរិស្ថានអីអីអាហ្នឹងបានប្រទេសគេឲ្យរង្វាន់លើកទឹកចិត្តតែស្រុកឯងមានក្រុមហ៊ុនខ្លះទៅជាលើកទឹកចិត្តអ្នកផឹកផ្ដល់អានេះផ្ដល់អានោះហើយអ្នកស្រុកយើងខ្វះការយល់ដឹងក៏នាំគ្នាផឹកផឹកឡើងឃើញឡើងបញ្ញាបញ្ញ័យរហូតដល់គេធ្វើការស្រាវជ្រាវក្នុងភូមិមួយក្នុងចំនួនផ្ទះ10ខ្នងគឺមានផ្ទះ9ខ្នងផឹកអត់តែ1ខ្នងទេណាดูមើលមើលពូកុំជ្រួចស្រាតាមពិតយើងជ្រួចស្រាហ្នឹងចង់ផឹកផងទេជ្រួចហ្នឹងចង់ស្ដាយផងអានតិចតិចហ្នឹងហ្នឹងហើយមែនឬមែនញាតិញោមហ្នឹងហើយបើសិនជាអ្នកនេះជ្រួចទឹកក្រូចជ្រួចទឹកសុទ្ធដូនតាយើងក៏មិនស្រវឹងដែរយើងអ្នកជ្រួចហ្នឹងក៏មិនស្រវឹងដែរមែនឬអត់បងណាត់នឹងដែរឃើញដូនតាណាមកប្រាប់ថាត្រូវតែជ្រួចស្រាផងប៉ុណ្ណោះតែយើងអ្នកជ្រួចទៅចេះតែនាំខូចហ្នឹងហើយក៏ខូចពេញស្រុកពេញភូមិរហូតដល់មានផលប៉ះពាល់ផឹកហើយទៅក៏បើកម៉ូតូបើកឡានទៅក៏បង្កគ្រោះថ្នាក់ចរាចរណ៍ក៏គ្រឹកក៏ក្រែងពេញណាពេញណៃហើយចាំមើលតែប្រជុំហើយហ្នឹងជុំបិណ្ឌហើយហ្នឹងស្ថិតិរបាយការណ៍ខាងក្រសួងមហាផ្ទៃទទួលបន្ទុកខាងចរាចរណ៍ហ្នឹងគេរាយការណ៍ថាឆ្នាំជុំបិណ្ឌឆ្នាំ2024នេះស្លាប់ប៉ុណ្ណេះលបួសប៉ុណ្ណោះឆ្នាំខ្លះស្លាប់ច្រើនញាតិញោមចូលរាប់រយនាក់ក្នុងមួយឆ្នាំនឹងគ្រោះថ្នាក់ចរាចរណ៍ក្នុងរដូវកាលកាន់បិណ្ឌជុំបិណ្ឌហ្នឹងហើយប្រភពដែលងាយរងគ្រោះងាយមានបញ្ហាហ្នឹងគឺដោយសារគ្រឿងស្រវឹងនេះឯងបងហើយអាហ្នឹងមួយទៅមួយទៀតមានក្រុមហ៊ុនស្រាបៀរហ្នឹងកាត់បំផុសមានរង្វាន់បងរង្វាន់ជាម៉ូតូរង្វាន់ជាស្អីស្អីទៅហើយក៏ធ្វើឲ្យអ្នកស្រុកយើងក៏នាំគ្នាផឹកដេញតាមរង្វាន់បងខ្លះទៅកំប៉ុងខ្លះបានធ្វើតែកង់មួយចិហៀងទៅអញ្ចឹងផឹកតាមអាកង់មួយចិហៀងទៀតបងបានកង់ឲ្យខ្វះកែបផឹកតាមកែបនឹងទៀតបានកែបឲ្យខ្វះក្បាលម៉ូតូក៏ផឹកតាមក្បាលម៉ូតូរហូតដល់ផឹកតាមបានគ្រប់ហើយនៅកូនសោទៀតផឹកតាមកូនសោតែខ្លះមកប្រទេសហ្នឹងបានមួយមិនច្រើនទេហើយក្រៅប៉ុណ្ណឹងនឹងតាមទៅខូចកាពះតាមខូចកលៀនតាមមានបញ្ហាបេះដូងបញ្ហាស្អីស្អីទៅគ្រោះថ្នាក់ស្លាប់អញ្ចឹងបានការដែលបំផុសឲ្យផ្ដល់រង្វាន់ឲ្យប្រជាជនផឹកតាមយករង្វាន់នេះជាគ្រោះថ្នាក់សម្រាប់ជាតិមិនមែនមោទនភាពជាតិទេវាទៅជាមរណភាពជាតិទៅវិញធ្វើឲ្យប្រជាជាតិធ្វើឲ្យប្រជាជននឹងស្លាប់ដោយសារផឹកនៅគ្រឿងស្រវឹងនេះស្រុកណាក៏ផឹកដែរញាតិញោមណាស្រុកណាក៏ផឹកប៉ុន្តែមិនដែលមានប្រទេសណាមួយដែលផ្ដល់រង្វាន់ឲ្យប្រជាជនផឹកបានរង្វាន់ទេមែនទេមានតែពូកែធ្វើការពូកែជួយវិស័យអប់រំបកែលើកកម្ពស់លើបរិស្ថានអីអីអាហ្នឹងបានប្រទេសគេឲ្យរង្វាន់លើកទឹកចិត្ត
ដែលស្រុកឯងមានក្រុមហ៊ុនខ្លះទៅជាលើកទឹកចិត្តអ្នកផឹកផ្ដល់អានេះផ្ដល់អានោះហើយអ្នកស្រុកយើងខ្វះការយល់ដឹងក៏នាំគ្នាផឹកផឹកឡើងឃើញឡើងពេញណាពេញណីរហូតដល់គេធ្វើការស្រាវជ្រាវក្នុងភូមិមួយក្នុងចំនួនផ្ទះ10ខ្នងគឺមានផ្ទះ9ខ្នងផឹកអត់តែ1ខ្នងទេហើយគេព្យាករទៅមុខទៀតថារយៈពេល30ឆ្នាំទៀតមនុស្សក្រោមអាយុ50ងាប់ច្រើនមែនទេដោយសារផ្ទុកមេរោគដោយសារការទទួលទានគ្រឿងស្រវឹងនេះឯងអញ្ចឹងនិយាយហ្នឹងមិនមែនឌៀមដាមឌឺដងនិយាយបន្ទោសណាញាតិញោមនេះជាពុទ្ធមានដែលជាសារមួយដែរដែលធ្វើឲ្យយើងទាំងអស់គ្នាដឹងថាបន្តិចទៀតប្រជាជនយើងងាប់ក្នុងអាយុក្រោម50ឆ្នាំងាប់ច្រើនណាស់ដោយសារអីដោយសារមិនថែទាំមិនថែរក្សាសុខភាពអញ្ចឹងធ្វើឲ្យមានផលប៉ះពាល់ហើយកុំបន្ទោសថាមកពីដូនតាយើងបង្កើតឲ្យមានពិធីសែនព្រេនទៅក៏ជ្រោចស្រាជ្រោចអីទៅក៏ត្រមមិនបានក៏ចេះតែផឹកចេះតែអីមិនមែនទេបើយើងអាប់ដែនតិចទៅបើថាពីដើមយើងជ្រោចស្រាឥឡូវយើងឈប់ជ្រោចស្រាទៅយើងជ្រោចទឹកក្រូចវិញមកយើងជ្រោចទឹកសុទ្ធវិញមកបងមានតែស្វឹងអីមានណាផឹកមែនទេអានឹងល្អផងមិនប៉ះពាល់ដល់សុខភាពផងមែនទេញាតិញោមមែនទេហ្នឹងហើយនិយាយអញ្ចឹងទៅអ្នកក្រុមហ៊ុនស្រាហ្នឹងខឹងអ្នកនិយាយប៉ុន្តែអាត្មានិយាយហ្នឹងដើម្បីសុខភាពប្រជាជនអាត្មាទេចង់ឲ្យប្រជាជនអាត្មាហ្នឹងរស់បានយូរហើយមានឱកាសធ្វើបុណ្យបានច្រើនមែនអត់ផងហើយកុំតែខឹងលោករៀបរាប់រាយរាប់ប្រាប់ទៅក៏ចេះតែខឹងលោកតាមពិតលោកចង់ឲ្យយើងល្អចង់ឲ្យយើងមានសុខភាពល្អហ្នឹងហើយចង់ឲ្យប្រជាជននៅស្រុកយើងមានសុខភាពល្អរៀនពូកែតែខូចស្មារតីឲ្យរៀនមិនពូកែទេរៀនមិនឆ្លាតទេទក់មួកទុយមួយហើយរៀងមិញមាំងមិញមាំងឲ្យថាធោអាមុនស្លាប់អីហ្នឹងក៏ថាមិនត្រូវអរហង្គពុទ្ធោមកកលោ8ខំអីចេះតែផ្ដេសតែផ្ដាស់តែពីតែពីទៅណាអាហ្នឹងវែងវាន់អស់ដោយសារមិនសូវបានចូលមកស្ដាប់ធម៌មិនសូវបានហ្នឹងហើយកុំសង្ឃឹមថាពេលជាតិស្លាប់ពឹងអាចារ្យពឹងលោកអីហ្នឹងអត់ទេអញ្ចឹងហើយសូមអញ្ញាតញោមទាំងអស់ចម្រើនដោយស្មារតី